ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះឲ្យសិល15កើតបាទពេញបរមីបងហើយសិលធំនេះខ្សែករបស់លោកពូខាងរកាកោងតមកយកទេនេះចម្លាក់កបងប្អូនឃើញមួយជួរនេះចម្លាក់លោកទេប្រហែលអង្គចាំគាត់តម្លើងខ្លួនឯងទៅព្រោះបតើវាកូននៅផ្ទះគាត់ទៀតព្រោះគាត់សាងមុនដែរអញ្ចឹងណាហើយមានផ្លែឈើភេសជ្ជៈគ្រឿងក្អូបទៅថ្វាយឲ្យកបូជាចម្លាក់មិនតាន់ម្ចាស់ មិនតាន់ឃើញចូលឆាតមកទេទាំងគាត់ឲ្យស្រោបអីស្រោបអីទេនេះភេទចែដំរីចែកាច់ដំរីញីបងចែនេះនៅសវកណាមាត់ស៊ីតែនៅសវកនៅសវកចែនេះហើយសាច់សាច់ចានបងសាច់ស្តកខាងនេះសាច់សបកនេះមួយធ្នេនេះស្រួលមើលពិបាកមើលទេចាំមកភ្លេងស្តប់ឃើញដំរី3ក្បាលជុលគ្នាបងហើយទៅខាត់ដំរីហ្នឹងអត់មានខ្លាចទៀត បលឹងអត់មានឃើញខ្លាចដំរីសោះហើយដំរីប៉ប៉ុណ្ណាណៃបីក្បាលជួលគ្នាហ្នឹងនេះចាយបាទសាច់មានសបកចានហ្នឹងបងនេះមកមកមកធ្នេខាងហ្នឹងអញ្ចឹងបាក់ឲ្យមើលទេនេះសារទៅនៅសបកបើចាយខ្លះទៅទៅមាត់ស៊ីអស់សបកលេងពិបាកមើលដែរអញ្ចឹងប៉ុន្តែសំខាន់វានៅសល់អំណះណាយមើលដែរនេះនេះធ្នេស្ទាប់ហ្នឹងស្ទាប់ចានមកហ្នឹងបងនេះយកមកភ្លាមសពឃើញភ្លាមអញ្ចឹងសពឃើញអញ្ចឹងហើយនេះខ្នាយជុំកន្លងបាទសឹកចានហ្នឹងទៅជិលឡោះបងចានអានេះចោះទៅខាងគេមកដែរនេះរបស់ក្រៅស្រុកណានេះរបស់ក្រៅស្រុកទេចាននេះបែកខាងសរិនឲ្យចម្លាក់សសឹងពីច្រើនមកបងអូនគាត់កំងពីច្រើននិយាយចង់សឹងទាំងអស់ទៅហើយមានតាត់តែមួយអង្គមួយអង្គទេគាត់ដល់បងប្អូនខ្លះគាត់ទុកដល់មួយឆ្នាំទៅហើយបងប្អូនខ្លះ5 6ខែហ្នឹងទៅចម្លាក់របស់លោកហ្នឹងពុកមានការកោននេះជួននេះរបស់គាត់នេះបុកប្រុសខាងពោធិ៍សាត់ហើយតួអង្គកចាយនេះបងប្រុសគាត់ថាក៏សុំឲ្យចាក់ស៊ីវលីវិញអញ្ចឹងណាអញ្ចឹងកចាយមានស្រាប់មួយអង្គបងប្អូនស្រឡាញ់ចាំចូលឆាតមកចាស់ឲ្យកំបងក៏ចង់សុំដោយស៊ីវលីវិញខ្នាតធំជាងហ្នឹងអរគុណបងប្អូនផងហាញ់ប៉ុណ្ណឹងហើយរាល់ចម្លាក់ដែលខ្ញុំឆ្លាក់ឲ្យខ្ញុំប្រាប់អូនឆ្លាក់តាមមុនតាមក្រោយហ្នឹងទៅចេះឆ្លៀតបងប្អូននេះខ្លះបងប្អូនខ្លះទៅអញ្ចឹងសូមបងប្អូនអធិស្ឋានផងបើយឺតយ៉ាវក៏សូមមេត្តាអធិស្ឋានហើយខ្ញុំបញ្ជាក់អញ្ចឹងឆាតពុកម៉ែបងប្អូនដែលធ្លាប់ឆាតមុនមុនមកហ្នឹងបងប្អូនក៏សួរនាំពីនេះសួរនាំពីនោះទៅវាចិត្តតែលោតលោតលោតទៅក្រោមអញ្ចឹងណាអញ្ចឹងក៏បាក់ររអត់ឃើញចាំបើខ្ញុំតែព្យាយាមធ្វើវីដេអូផងហាញបងប្អូនហ្នឹងបងប្អូនម្ចាស់រូបឲ្យបានឃើញចាំជួយឆាតមកផងស្រោបចង្ណាឬក៏បញ្ចុះបញ្ញាក្អែកយ៉ាងណាយ៉ាងណាចាំជួយបញ្ជាក់បន្ថែមអរគុណសូមជម្រាបលា។